សួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Motocross OA បាទថ្ងៃនេះខ្ញុំមានវីដេអូមួយថ្មីមួយទៀតហើយបង្ហាញដល់អ្នកទាំងអស់គ្នាបាទនេះគឺស្គុតបិទទូរស័ព្ទបាទបិទទូរស័ព្ទនេះអស់6000ហើយ iPad នេះអស់10000ហើយនិយាយទៅមិនថាខ្ញុំអួតទូរស័ព្ទទេមិនបោះខ្ញុំទេគាត់ថាមិនខ្ញុំយកទៅអួតអីគេហើយអ្នកទាំងអស់គ្នាមើលទៅនេះអួតគឺថាស្អាតមែនទេអាយទៅកន្លែងខ្ញុំអត់ហ្នឹងនៅសាលាស្រុកស្គុតហ្នឹងហើយនិយាយទៅស្គុតហ្នឹងវារៀងថ្លៃជាងគេបន្តិចនិយាយទៅគាត់ជាអត់មានថាមានទោសអីទេអ្នកនរគ្នាមើលជុំវិញនេះរូបកដោតុក្កតាឆ្មាកដោនិយាយទៅគ្រប់កន្លែងគឺភ្លឹងហ្មងអត់មានឲ្យមានបញ្ហាសម្បីតែកន្លែងប្រឡោះនេះកដោអ្នកនរគ្នាមើលទៅគឺស្អាតមែនទេហើយបើអ្នកនរគ្នាចង់អត់ម៉ូតូអត់អីបាទទៅកន្លែងហ្នឹងទៅនៅសាលាស្រុកមានផ្លាកមួយអត់ម៉ូតូអត់អីហើយនេះរូបមួយទៀតរូប Captain America ក៏អត់មកអែមដែរអានេះអស់10000មែនរបស់ខ្ញុំណាទូរស័ព្ទនេះខ្ញុំអត់មានលុយទិញទេអ្នកនរគ្នាមើលបាទគឺថានិយាយទៅនេះបាទតាមចែងនេះអ្នកនរគ្នាមើលទៅអត់មានតែជ្រួញខូចអីបន្តិចទេគឺភ្លឹងហ្មងហើយរូបក៏អែមដែរមើលទៅអ្នកនរគ្នាមើលនេះនេះពីមុខមើលសម្ដីកន្លែងជាកាមេរ៉ាអ្នកនរគ្នាមើលត្រឡងភ្លឹងតែម្ដងអញ្ចឹងដូចផ្ដាំអ្នកនរគ្នាហើយខ្ញុំនេះមិនថាអួតទូរស័ព្ទគាត់ថាខ្ញុំចង់ប្រាប់អ្នកនរគ្នាបើចង់អួតស្អាតហើយលើរកឃើញកន្លែងមួយទៀតហើយគឺនៅសាលាស្រុកយើងហ្នឹងនៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំហ្នឹងនៅមុខសាលាស្រុកហ្នឹងបងនៅមុខសាលាវិទ្យាល័យសាលាស្រុកហ្នឹងយ៉ាងមានដាក់ផ្លាកអួតស្គុតអួតអីហ្នឹងអ្នកនរគ្នាចង់អួតឲ្យស្អាតគឺទៅគឺថាគាត់អួតអ្នកនរគ្នាមើលនេះគាត់អួតនិយាយទៅគាត់រៀង discount នឹងខ្ញុំដែរអើទាំងអស់នោះអស់10000មិនណែគាត់យកអីអស់16000ហើយគាត់យកខ្ញុំតែ15000ទេគាត់ឃើញក្នុង YouTube អីចឹងទៅហើយអ្នកទាំងអស់ឲ្យចង់អ៊ុតទៅមិនមែនថាប្រម៉ូតឲ្យគាត់ទេគាត់ថាកន្លែងណាអ៊ុតស្អាតនឹងខ្ញុំប្រាប់ថាស្អាតកន្លែងណាអ៊ុតមិនស្អាតគឺខ្ញុំប្រាប់ថាមិនស្អាតហើយអ្នកទាំងអស់គ្នាមើលទៅគឺភ្លឹងអញ្ចឹងវីដេអូបង្ហាញពីស្គុតហ្នឹងហើយនិយាយទៅវាមានស្គុតច្រើនអ្នកទាំងអស់គ្នាចង់បិទរូបតុក្កតារូបស្អីផ្សេងក៏មានច្រើនមែនទេប៉ុន្តែខ្ញុំកន្លែងអាពីហ្នឹងហើយខ្ញុំក៏អត់ឲ្យគេមុនទៅហើយស្គុតមានតាំង rule of survivor ហើយទៅរឿង Hollywood អីថ្មីថ្មីក៏មានច្រើនដែរអញ្ចឹងអ្នកទាំងអស់គ្នាចង់អត់ម៉ូតូអត់ទូរស័ព្ទកុំព្យូទ័រអត់ឡានអត់អីគឺថាមានមកកプレអញ្ចឹងអ្នកទាំងអស់គ្នាទៅចង់អត់កុំព្យូទ័រក៏បានទូរស័ព្ទក៏បានគាត់ថាស្គុតរូបហ្នឹងវារៀងថ្លៃជាងស្គុតធម្មតាបើស្គុតធម្មតាវារៀងធូរថ្លៃជាងទេនេះក៏ប៉ុណ្ណឹងអស់15000អត់ហើយអញ្ចឹងវីដេអូក៏មានតែប៉ុណ្ណឹងទេគាត់ថាសូមបង្ហាញទៅអ្នកនរគ្នាពីស្គុតបន្តិចទេអត់មានអីច្រើនទេហើយបើមានកំហុសខុសឆ្គងសូមពុកម៉ែបងប្អូនអធិស្ឋានផងហើយបើបងប្អូនចូលចិត្តហើយនឹងគាំទ្រខ្ញុំមកកុំភ្លេចជួយចុច like ចុច subscribe ម្នាក់មួយផងដើម្បីធ្វើវីដេអូឲ្យអ្នកនរគ្នាមើលតទៅទៀតអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងទេជួបគ្នា